ជំរាបសួរបងប្អូនទាំងអស់គ្នាចាវីដេអូនេះដែរនេះខ្ញុំចង់បង្ហាញអំពីបងប្អូនទាំងអស់គ្នាពីប្រភេទទូដែលសុខភាពម៉ាក់កូតវីលដែលជាផលិតផលរបស់កូរ៉េសុទ្ធ 100% បងប្អូនទាំងអស់គ្នាដែលមានប្រព័ន្ធសោពវលយើងមានការធានាជូនរយៈពេល5ឆ្នាំទៅលើប្រព័ន្ធសោនិងរបៀបប្រើប្រាស់ខ្លះខ្លះនៅក្នុងវីដេអូនេះដែរអញ្ចឹងបងប្អូនអាចមើលពីការបង្ហាញរបស់ខ្ញុំនៃរបៀបការប្រើប្រាស់ពីប្រព័ន្ធសោពវលវាអាចមានភាពសាមញ្ញប្រហាក់សម្រាប់បងប្អូនដែលគាត់មិនទាន់ចេះប្រើទេចានេះគឺនឹងខ្ញុំបានបើកទ្វារបានហីបង្ហាញពីកលឹះជាមួយនឹងសភាពទូនៅខាងក្នុងថាវាមានប្រមាណធ្នើជាមួយនឹងមានថតកែនៅខាងក្នុងនឹងមានប្រមាណចាបងប្អូនអាចមើលតាមវីដេអូជាក់ស្ដែងរបស់ខ្ញុំបានចាសម្រាប់ទូនេះដែរគឺយើងការពារភ្លើងបានរយៈពេល2ម៉ោងក្នុងសីតុណ្ហភាព1037អង្សាសេដែរបងប្អូនទាំងអស់គ្នាហើយមានច្រើនទំហំសម្រាប់ឲ្យបងប្អូនជ្រើសរើសមានចាប់ពី45គីឡូរហូតដល់600គីឡូផងដែរអញ្ចឹងបើសិនជាបងប្អូនដែលគាត់មានចំណាប់អារម្មណ៍ចង់យកទៅប្រើប្រាស់ឬមួយក៏ចង់យកទៅលក់បន្តគាត់អាចតំណាក់តំណងតាមលេខទូរស័ព្ទទាំងពីរខ្សែនៅក្នុងវីដេអូនេះបានចា៎អរគុណច្រើនសម្រាប់បងប្អូនដែលតែងតែគាំទ្រខាងពួកយើង